ក្រៀមនៅរុស្ស៊ីនិងអ៊ុយក្រែនធ្វើឲ្យសេដ្ឋកិច្ចពិភពលោកធ្លាក់ចុះតាមរយៈការដាក់ទណ្ឌកម្មបងប្អូនជាទីគោរពរាប់អានយ៉ាងងាយមកមើលសេដ្ឋកិច្ចពិភពលោកមានការធ្លាក់ចុះជាគំហុកនៅមួយរយៈចុងក្រោយនេះជាពិសេសបណ្ដាអប្រជាជនពីទូទាំងពិភពលោកមានការជួបការលំបាកជាពិសេសកំពុងតែជួបនៅបញ្ហារឿងបំណុលផងហើយមួយទៀតដោយសេដ្ឋកិច្ចនិងការរកស៊ីនិងហាក់បីដូចជាធ្លាក់ចុះជាបន្តបន្ទាប់ដូច្នេះហើយករណីនេះគឺវាបង្កឡើងដោយសារតែសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនទៅបណ្ដាលឲ្យពិភពលោកទាំងមូលគឺត្រូវបានដាក់ទណ្ឌកម្មទៅលើរុស្ស៊ីដែលជាប្រទេសមហាអំណាចធំដែលកំពុងតែឈ្លានពាននិងប្រព្រឹត្តទៅលើប្រទេសអ៊ុយក្រែនរហូតមកទល់នឹងពេលបច្ចុប្បន្នបើយោងទៅតាមការមានប្រសាសន៍របស់សម្ដេចតេជោគឺពាក់ព័ន្ធជាមួយនឹងសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនវាគឺជាបញ្ហាធំបំផុតដែលកំពុងតែប្រឈមដែលធ្វើឲ្យពិភពលោកទាំងមូលនឹងជួបនៅបញ្ហាហិរញ្ញវត្ថុជាពិសេសការធ្លាក់ចុះនៅសេដ្ឋកិច្ចនិងមិនត្រឹមតែប៉ុណ្ណោះនឹងធ្វើឲ្យបញ្ហាប្រឈមជាច្រើនផ្សេងៗទៀតនៅក្នុងថ្ងៃខាងមុខបើសិនជាការអូសបន្លាយនៃសង្គ្រាមនេះនៅតែយូរនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជឿសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតបញ្ហាការអូសបន្លាយនៃព្រឹត្តិការណ៍សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបើយោងទៅតាមការដាក់ទណ្ឌកម្មចំពោះសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនបានធ្វើឲ្យសេដ្ឋកិច្ចពិភពលោកធ្លាក់ចុះយ៉ាងខ្លាំងមិនថាតែប្រទេសអ្នកដាក់ទណ្ឌកម្មគេឬក៏ប្រទេសដែលរងទណ្ឌកម្មឬក៏ប្រទេសផ្សេងៗដែលមិនជួយដាក់ទណ្ឌកម្មជាដើមនេះបើយោងទៅតាមការបញ្ជាក់របស់សម្ដេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចបានលើកឡើងនៅក្នុងឱកាសសម្ពោធដាក់ជាផ្លូវការនៅអគារមជ្ឈមណ្ឌលពហុបច្ចេកទេសអគារតេជោអភិវឌ្ឍនៅមន្ទីរពេទ្យកាឡាម៉ែតនិងក៏ដូចជាការចំណាយតម្លៃជាង70លានដុល្លារនៅព្រឹកថ្ងៃទី23ខែសុភាឆ្នាំ2023បានគូបញ្ជាក់ថាការដាក់ទណ្ឌកម្មចំពោះសង្គ្រាមរុស្ស៊ីអ៊ុយក្រែនហួសហេតុធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចពិភពលោកធ្លាក់ចុះយ៉ាងខ្លាំងសម្ដេចបានបញ្ជាក់ថាការដាក់ទណ្ឌកម្មវាបង្កើតឲ្យមានបញ្ហាមិនមែនអ្នកដែលបាត់បង់ជីវិតឬក៏ប្រទេសដែលជាប់ទណ្ឌកម្មឯណាប្រទេសអ្នកដាក់ទណ្ឌកម្មនឹងក៏ត្រូវជួបបញ្ហាដែរនឹងប៉ះពាល់ដល់ខ្លួនឯងហើយយើងអត់ដឹងថាអីក៏ប៉ះពាល់ដែរសម្ដេចបានបន្តទៀតថាបច្ចុប្បន្ននេះកូវីដបានធ្វើឲ្យសេដ្ឋកិច្ចខូចនិងក៏ដូចជាបំផ្លាញសេដ្ឋកិច្ចប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺបញ្ហាសង្គ្រាមរុស្ស៊ីអ៊ុយក្រែនជាមួយនឹងទណ្ឌកម្មហូកម្រិតដែលធ្វើឲ្យសេដ្ឋកិច្ចពិភពលោកធ្លាក់ចុះទណ្ឌកម្មនេះបានបង្កើតបញ្ហាមិនមែនប្រទេសអ្នកដាក់ទេសូម្បីតែប្រទេសអ្នកដែលដាក់ទណ្ឌកម្មគេក៏ពាក់ព័ន្ធជាមួយនឹងបញ្ហានេះក៏ធ្លាក់ដែរហើយយើងនឹងមិនដឹងថាប៉ះពាល់អ្វីដែរវាកំពុងតែបន្តយ៉ាងណាក៏ដោយចំពោះបញ្ហានេះផងដែរសម្ដេចក៏បានលើកជាឧទាហរណ៍ប្រទេសកូរ៉េខាងជើងថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានដាក់ទណ្ឌកម្មអីអញ្ចឹងឯប្រទេសយើងគឺត្រូវអនុវត្តកាតព្វកិច្ចរបស់យើងចំពោះកូរ៉េខាងជើងគឺក្រុមហ៊ុនកូរ៉េខាងជើងទាំងអស់ត្រូវចាកចេញពីកម្ពុជាទាំងសារមន្ទីរភោជនីយដ្ឋានពលរដ្ឋនិងគ្រូកីឡាកូរ៉េគឺត្រូវចាកចេញដែរសម្ដេចបានបន្ថែមទៀតថាការដាក់ទណ្ឌកម្មទៅវាមិនត្រូវតែប្រទេសដែលគេដាក់នោះទេគឺវាត្រូវប្រទេសទាំងអស់គ្នានឹងអីអញ្ចឹងឯងបានជាសេដ្ឋកិច្ចมันល្អទេប៉ុន្តែកម្ពុជាត្រូវធ្វើសេដ្ឋកិច្ចឲ្យល្អប្រសើរជាមួយនឹងការជំរុញកំណើនសេដ្ឋកិច្ចឡើងវិញតាមរយៈវិធានការនានានោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like